បាទសួស្តីជាថ្មីអស់លោកស្រីកាលពីវគ្គមុនយើងបានឃើញរួចមកហើយអំពីការប្រើប្រាស់ select by expression ដើម្បីស្វែងរកច្បិចយកទិន្នន័យចាំបាច់សម្រាប់បំពេញលក្ខខណ្ឌដែលយើងបានកំណត់ណាមួយក្នុងឧទាហរណ៍យើងកំណត់យកខេត្តកំពង់ធំបាទប្រសិនបើយើងត្រឡប់ទៅមើលឧទាហរណ៍ពីវគ្គទី14មុននេះមកវិញអស់លោកស្រីបើក QGIS អស់លោកស្រីពីនិតមើលវិញនេះជាអ្វីដែលយើងបានធ្វើរួមគ្នាកាលពីវគ្គទី14បាទហើយក្នុងនេះជាចំនួនជាទីតាំងសាលារៀនដែលជាអនុវិទ្យាល័យឬក៏ជាបឋមសិក្សាបាទឥឡូវឧបមាថាបាទឥឡូវខ្ញុំខ្ញុំឌីសេឡិចវាចោលមានន័យថាឈប់សេឡិចយកខេតតនន័យក្នុងខេតកំពង់ធំតទៅទៀតហើយខ្ញុំចុចលើពាក្យ ឌីសេឡិច feature from all នេះបាទប្រសិនមកនៅក្នុងតារាង attribute របស់យើងបាទតារាង attribute នេះมันមានឈ្មោះជួឈរឈ្មោះខេតឬក៏ province នេះទេអលលោកស្រីមិនអាចស្វែងរកសាលារៀននៅក្នុងខេត្តកំពង់ធំដោយវិធីសាស្ត្រការពិវៈទី14នោះបានទេបាទព្រោះយើងអត់មានទិន្នន័យអត់មានដឹងថាទីណាសាលាមួយណាជារបស់ឬក៏ស្ថិតនៅក្នុងខេត្តកំពង់ធំបាទអញ្ចឹងវិធីសាស្ត្រមុននេះមិនអាចយកមកប្រើប្រាស់ចំពោះករណីបែបនេះបានទេប៉ុន្តែឧបមាថាយើងមានបាទហើយធានពិតជាស្ដែងយើងមានមែនយើងមានទីតាំងខេត្តយើងមានផែនទីខេត្តផែនទីបង្ហាញអំពីព្រំប្រទល់ខេត្តពេលនោះយើងអាចស្វែងរកគ្រប់សាលារៀនទាំងអស់ណាក៏ដោយឲ្យតែស្ថិតនៅក្នុងព្រំប្រទល់ខេត្តកំពង់ធំនោះវាប្រកាសជាសាលារៀននៅខេត្តកំពង់ធំបាទអញ្ចឹងនៅពេលដែលធ្វើរបៀបនេះអស់លោកលោកស្រីទៀមទាឲ្យមានទិន្នន័យបន្ថែមមួយទៀតបាទពីឧទាហរណ៍ពីវគ្គទី13យើងប្រើទិន្នន័យតែមួយទេវគ្គនេះយើងនឹងប្រើទិន្នន័យបន្ថែមមួយទៀតយើងសូមឲ្យលោកស្រីបើកមើលក្នុងទិន្នន័យរបស់យើងបាទរកមើលពាក្យ KHM KHM ADM BNDA @ADM 1 ADM 1ខ្ញុំជឿថាខ្ញុំរក្សាវាទុកនៅក្នុងបាទនេះ ADM 2មានន័យថាស្រុកគឺគួរតែនៅក្នុងនេះបាទ voilà នេះនេះជាផែនទីខេត្តអញ្ចឹងអស់លោកស្រីបញ្ចូលវាទៅក្នុង QGIS អស់លោកស្រីឃើញហើយនេះទីតាំងខេត្តយើងទាញវាចូលមកក្រោមមកកុំឲ្យវាបាំងខ្ញុំចង់បដូរពណ៌វាបន្តិចកុំឲ្យវាចាស់ពេកពណ៌នេះវាដិតខ្លាំងពេកយើងខ្ញុំបដូរវាយកពណ៌ស្រាលបន្តិចស្រាលស្រួលមើលខ្ញុំយកពណ៌ទីមេឃស្រាលនេះចុះបាទឥឡូវយើងមើលថាតើមួយណាជាខេត្តកំពង់ធំអរលោកស្រីប្រសិនបើអ្នកស្គាល់ទីតាំងភូមិសាស្ត្រប្រទេសជាតិយើងច្បាស់លាស់ប្រកាសជាដឹងហើយថាមួយនេះជាទីតាំងខេត្តកំពង់ធំបាទប៉ុន្តែប្រសិនបើលោកស្រី
មិនដឹងអលោកស្រីត្រូវបើកមើលនៅក្នុងបាទតារាង attribute attribute របស់data មួយនេះយើងចុចលើមកស្ដាំលើវារួចហើយចុច open it to table ពេលនោះអលោកស្រីនឹងឃើញពាក្យ HR name ហើយក្នុងនេះយើងឃើញឈ្មោះខេត្តនៅទីនេះចឹងយើងមានខេត្តកំពង់ធំនៅក្នុងនេះហើយបាទបើសិនជាខ្ញុំចុចវាឲ្យតម្រៀបជាជួរខ្ញុំឃើញកំពង់ធំនៅនេះបាទនេះបាទនៅ object id 16បាទចឹងយើងមានទីតាំងភូមិសាស្ត្រខេត្តកំពង់ធំបាទអញ្ចឹងអ្វីក៏ដោយឲ្យតែនៅក្នុងពណ៌លឿងនេះនៅក្នុងទីតាំងពណ៌លឿងនេះបាទសាលាណាក៏ដោយឲ្យតែនៅក្នុងទីតាំងពណ៌លឿងនេះលោកគ្រូសុទ្ធតែជាសាលារៀនក្នុងខេត្តកំពង់ធំបាទដើម្បីស្វែងរកច្បិចយកតែសាលារៀនក្នុងខេត្តកំពង់ធំអស់លោកស្រីត្រូវប្រើឧបករណ៍មួយបាទដែលមានឈ្មោះថា select by location select by location ចំពោះអស់លោកស្រីដែលធ្លាប់ប្រើប្រាស់ QGIS ចំនួនទី 2.18 អស់លោកស្រីអាចស្វែងរកវាឃើញនៅក្នុង vector នៅក្នុង research tool អស់លោកស្រីគួរតែឃើញមានឧបករណ៍មួយឈ្មោះ select by location ចំពោះ QGIS នៅក្នុងចំនួនទី3ឧបករណ៍នេះត្រូវបានដកចេញហើយពីក្នុង research tool ប៉ុន្តែវានៅរក្សាដដែលនៅក្នុង processing toolbox បាទដោយការពិវាក់ចំនួនទី 2.18 ដែរឧបករណ៍នេះមាននៅក្នុង processing toolbox អញ្ចឹងអនុស័យចុចលើ processing toolbox អនុស័យគួរតែទទួលបានប្រອບមួយរបៀបនេះអញ្ចឹងយើងអាចស្វែងរកឧបករណ៍របស់យើងដោយវាយពាក្យបញ្ចូលទៅ selectby បាទពេលនោះអលោកស្រីនឹងឃើញហើយយើងមាន select by attribute select by expression select by location បាទពីរនេះ select by expression និង select by attribute ខាងលើនេះមិនខុសគ្នាប្រមាណទេដូចខ្ញុំបានបង្ហាញពី select by expression រួចហើយបាទ select by attribute ក៏មិនខុសគ្នាដែរឥឡូវយើងរំកិលទៅដល់លក្ខខណ្ឌមួយដែលស្មុគស្មាញជាងពីរខាងលើបន្តិចគឺយើងប្រើទិន្នន័យ2បាទអញ្ចឹងអលោកលោកស្រីអាចចុច2ដងលើ select by location អលោកលោកស្រីនឹងឃើញប្រអប់មួយនេះបាទប៉ុន្តែមុននឹងយើងចាប់ផ្ដើមធ្វើអានេះខ្ញុំសូមបញ្ជាក់រឿងមួយបាទនៅក្នុងការស្វែងរកទិន្នន័យដោយផ្អែកលើទីតាំងនេះជំហានដំបូងបំផុតគឺអលោកលោកស្រីត្រូវតែ select រកខេត្តកំពង់ធំឲ្យបានត្រូវតែស្វែងរកវាឲ្យឃើញចំពោះសិនបងលោកស្រីស្គាល់អលោកស្រីអាចចុចប៊ូតុង select feature នេះរួចហើយคลิกលើខេត្តកំពង់ធំបាទនេះគឺខេត្តកំពង់ធំហើយប្រសិនបើយើងស្គាល់តែបើប្រសិនបើឧបមាថានេះគឺជាផែនទីនៅប្រទេសណាមួយក្នុងទ្វីបអាហ្វ្រិកហើយដែលយើងមិនដឹងពីទីតាំងភូមិសាស្ត្ររបស់វាអញ្ចឹងប្រសិនបើលោកស្រីចង់រកខេត្តណាមួយអស់លោកស្រីត្រូវប្រើវិធីសាស្ត្រselect by attribute ឬក៏ select by expression កាលពីវគ្គមុននោះហើយស្វែងរកទិន្នន័យសម្រាប់ខេត្តកំពង់ធំអញ្ចឹងខ្ញុំអាចស្វែងរកទិន្នន័យបានដោយខ្ញុំចុចលើ layer នេះរួចហើយចូលទៅក្នុង attribute table របស់វាហើយ select by expression បាទដូចពីវគ្គមុនប៉ុន្តែក្នុងនេះខ្ញុំចុចលើselect នេះតែម្ដង select feature using expression រួចហើយ
បាទយើងពិនិត្យមើលមិញយើងឃើញថា HR HR name នេះគឺសំដៅលើឈ្មោះខេត្តអញ្ចឹងអស់លោកស្រីចុចមក Smile All Unique កំពង់ធំបាទនេះកំពង់ចាមកំពង់ឆ្នាំងកំពង់ស្ពឺនិងកំពង់ធំបាទចុចលើវា2ដងរួចហើយ Zoom to feature ឬក៏ Select feature លោកស្រីឃើញហើយខេត្តកំពង់ធំត្រូវបានជ្រើសរើសបាទអញ្ចឹងយើង select ខេត្តកំពង់ធំឲ្យហើយដើម្បីផ្ដល់លក្ខខណ្ឌទី1ឲ្យកុំព្យូទ័រថាខ្ញុំខ្វល់ខ្ញុំចង់ដឹងខ្ញុំចង់ច្បាស់យកតែខេត្តកំពង់ធំទីបាទអរលោកស្រីបិទអានេះចេញវិញមកយើងចុច2ដងលើ select by location រួចហើយយើងជ្រើសរើសយក basic information of school យើងត្រូវការស្វែងរកសាលារៀននៅក្នុងខេត្តកំពង់ធំអញ្ចឹង select features from នេះគឺត្រូវតែជាសាលារៀនបើហើយសាលារៀននោះមានលក្ខខណ្ឌមួយគឺវាត្រូវតែស្ថិតនៅក្នុងខេត្តកំពង់ធំមានន័យថាវាត្រូវតែ intersect ជាមួយនឹងព្រំប្រទល់ជាមួយនឹងពហុកោណពណ៌លឿងនេះឬពហុកោណខេត្តកំពង់ធំនេះអញ្ចឹងលោកសិស្សចុចលើ intersect រួចហើយជ្រើសរើសយកខេត្តកំពង់ធំទៅនៃខេត្តកំពង់ធំនេះបាទរួចហើយអរលោកលោកស្រីចុចលើ creating new selection បាទ creating new selection រួចហើយ run បាទទៅពេលដែលចុច run អរលោកលោកស្រីនឹងឃើញហើយថាសាលារៀនទាំងអស់នៅទូទាំងប្រទេសត្រូវបានជ្រើសរើសបាទហេតុការណ៍នេះកើតឡើងពីព្រោះយើងប្រមាណជ្រើសរើសយក select features selected features only បាទយើងចង់ដឹងតែខេត្តកំពង់ធំយើងបានជ្រើសរើសខេត្តកំពង់ធំនៅពេលដែលយើងមិនជ្រើសរើសយកអាមួយនេះយើងមិនថិចយកវាពីនោះកុំព្យូទ័រវាអត់ទទួលបានលក្ខខណ្ឌជុំទី1ទេបាទអត់ទទួលបានលក្ខខណ្ឌជុំទី1ទេដើម្បីឲ្យកុំព្យូទ័រអាចទទួលយកបាននៅលក្ខខណ្ឌទី1យើងត្រូវធានាឲ្យបានថា of selected features only នេះត្រូវបានជ្រើសរើសបាទយើងសង្កេតឃើញថាឥឡូវនេះប្រអប់នេះមិនបានបើកឲ្យយើងជ្រើសរើសទេទោះបីយើងផ្លាស់ប្ដូរយ៉ាងម៉េចក៏ដោយគឺមិនបានឲ្យយើងអាចជ្រើសរើសយកបានទេបាទនេះតាមខ្ញុំសន្និដ្ឋានគឺបណ្ដាលមកពីបញ្ហា software គឺបញ្ហារបស់កម្មវិធីនេះតែម្ដងបាទប្រហែលជាមាន bug មានន័យថាមានបញ្ហា code បាទយើងអាចដោះស្រាយវាបានដល់អស់លោកលោកស្រីបិទចុចលើ close នេះបាទព្រោះអស់លោកលោកស្រី select លើ layer ខាងក្រោមនេះបាទក្រោយពី select លើវារួចហើយអស់លោកលោកស្រី double click លើចុច2ដងលើ select by location ម្ដងទៀតលោកលោកស្រីឃើញថាប្រអប់នេះយើងអាចជ្រើសរើសបានលើកនេះវាអនុញ្ញាតឲ្យយើងជ្រើសរើសបានចឹងអស់លោកលោកស្រីបដូរព្រោះយើងត្រូវការចុចយកសាលារៀនព្រោះហើយចុចយក selected features only នៅពេលដែលអស់លោកលោកស្រី run វាអស់លោកលោកស្រីនឹងឃើញថាមានតែសាលាដែលនៅក្នុងពហុកោណពណ៌លឿងនេះទេដែលត្រូវបានselect ត្រូវបានច្បិចយកចាប់យកសាលាផ្សេងៗទៀតយើងឃើញហើយពណ៌បៃតង
មានន័យថាវាមិនត្រូវបាន QGIS ចាប់យក select យកមកទេបាទដូច្នេះឆ្លងតាមឧទាហរណ៍នេះយើងឃើញថាយើងអាចច្បិចយកទិន្នន័យបើទោះបីជាទិន្នន័យទាំងនោះពុំមាននៅក្នុង attribute table ពុំមានជួរឈរណាមួយដែលបញ្ជាក់ពីខេត្តក៏ដោយបាទយើងប្រើវិធីសាស្ត្រច្បិចយកដោយផ្អែកលើទីតាំងយើងនៅតែអាចជ្រើសរើសយកសាលារៀនទាំងនោះបានដដែលបាទដូច្នេះខ្ញុំសង្ឃឹមថាអស់លោកស្រីអាចញែកឲ្យដាច់ពីគ្នារវាងការ select ដែល attribute និងការ select ដោយ location